son and welcoming back to Cambodia, saying that they could leave the past behind. You're watching EAC News. Thank you for joining us. Prime Minister Hun Sen ordered authorities in Ratanakiri, Mondulkiri, and Kratie provinces to be vigilant and monitor local activities, fearing an influx of Vietnamese insurgents into Cambodia. He stated that if found, they must be sent back to Vietnam. Speaking at a meeting with nearly 20,000 workers in Kampong Cham province this morning, the Prime Minister said that the recent attacks on police stations in Vietnam, which have resulted in 9 deaths so far, are concerning to neighboring countries. He ordered the provincial authorities on the Vietnamese border to cooperate with Vietnam in searching for suspects and repatriating those that are caught. The PM raised suspicions of a possible insurgent mastermind in Cambodia and labeled the attackers a terrorist group. The shootings in Vietnam took place on June 11th in the Central Highlands, where tensions are high between the Vietnamese government and local indigenous tribes, collectively known as Montagnards, following land disputes and economic hardship. The Prime Minister said Cambodia will not allow foreigners to use Cambodian territory to fight against other foreigners. During his speech, he also warned international and Cambodian co-conspirators against helping the perpetrators flee or hide. So far, 39 people have been arrested in connection to the armed attack. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. Secretary of State of the Ministry of Social Affairs, Veterans and Youth Rehabilitation, Aim Chan Makra, stated that the National Strategic Plan on Disability received the attention and participation of important individuals and stakeholders to address issues that persons with disabilities encountered in the past and those they continue to experience in the present. Speaking yesterday at the opening ceremony of the consultation workshop to develop the National Disability Strategic Plan for 2024 and 28, Secretary Aim Chan Makra credited the teamwork of disability advocates at national and regional levels for the accelerated developments in the disability sector. He also noted the importance of working together to build a comprehensive environment towards improving the lives of persons with disabilities post-COVID-19. He said under the leadership of the Prime Minister Hun Sen, who is also Honorary Chairman of the Disability Action Council, the Council has been able to develop rules, policies, and tentative to improve livelihoods and persons with disabilities, reduce the socio-economic impact of COVID-19, and promote the development of disability sector in line with their No One Left Behind policy. They specifically commended the Royal Government for providing money to the poor and the vulnerable during the pandemic to improve their livelihood conditions. According to a report from the National Society Assistance Fund, around 705,000 poor and vulnerable households received benefits, of which nearly 61,000 were affected by disabilities. The program distributed funds 35 times between June 2020 and last month. Secretary Aim Chan Makra requested the members of the Disability Action Council continue to cooperate in all areas in order to include the needs of persons with disabilities into policies and ministries, institutions and regional councils so everyone has the ability to participate fully in society without discrimination. Anthony Ellis, EAC News. Oh, good. You're watching EAC News. Thank you for joining us. Spokesperson of the National Election Committee, Hang Putia, held a press conference this morning where he said that the NEC has spent more than $50 million on the upcoming 2023 national election. EAC News reporter Anthony Ellis has more. NEC spokesperson Hang Putia confirmed that NEC has purchased 52,000 bottles of non-abrasive ink from India, which had arrived in NEC's warehouse and was to be distributed to election stations throughout the capital and provinces. Cambodians dipped their index finger in the ink to show that they have voted. The spokesperson said that in the past, people could not vote by ticking the box for their favourite party. But this year, NEC will allow the box to be marked with any sign that does not reveal the voter's identity, such as a plus sign, an X or a check. Signatures, names, numbers or fingerprints will not be acceptable on forms for selecting a party on the ballot. According to Hang Putia, the NEC has printed more than 13 million ballots, which will be delivered to the provinces on July 18,
a total of 9,710,655 people are eligible to vote on July 23. The country has designated a total of nearly 24,000 voting stations. The Royal Government has urged the Ministry of Interior and the Ministry of Justice to amend the constitutions by creating a new election law which forbids those who do not vote for running for office in the future, which the Prime Minister says is the violation of the right to vote. Voting is not legally required in Cambodia. Prime Minister Hun Sen released a voice message on June 12 saying, "People can vote or not. This is their right. But those who want to run for office, it is necessary to vote yourself before you run in an election." He emphasised that anyone not voting in this year's elections will not be allowed to run in future elections at any government level under his proposed law. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. Battambang is hosting the Saat Urban Art Festival this week from June 12th through 17th. The biennial event brings together a diverse range of artists from Cambodia, Vietnam, Thailand, Laos, Indonesia, and Malaysia, who can network and engage in interactive art installations, painting demonstrations, workshops, and panel discussions. Saat is a play on the Khmer word for beautiful, and the festival was initiated in 2018 to provide a platform for artists to engage, exchange, and interact with each other and the public. A main theme of the festival promotes a deeper understanding of the Mekong region's shared cultural heritage, which is done through artist talks and panel discussions. One such discussion this week asked the interesting question, what does it mean to be a contemporary artist in a country that is still fighting to preserve its art and culture that were all but lost just 30 years ago? Questions like this are kept in mind while the festival itself is packed with contemporary art, such as breakdancing, graffiti, and giant puppet making, where attendees can learn and participate in community efforts to create something new and beautiful. Children and adults collaborated to make a giant rabbit puppet using natural materials for the frame. In another area, artists worked on murals and graffiti to beautify the outdoors. At one of the more spirited events, a crowd cheered on breakdancers, who also gave a workshop on how to perform their moves. Artist talks are another way people can learn and get involved with the artists themselves, who are displaying beautiful paintings that mix the traditional with the contemporary, depicting figures like King Norodom Sihamoni and using Hindu religious art motifs in new and beautiful ways. The festival is part of Battambang's effort to be recognized as a UNESCO Creative City. The city held a workshop last month with the collaboration of the Ministry of Tourism and the Ministry of Culture to prepare its application as part of the UNESCO Creative Cities Network, which they hope will boost Battambang's reputation as a tourist destination for art and food lovers alike. The official decision will be made this November, when hopefully the city will be inscribed in the network of cities that promotes creativity and cultural pride. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. Great Wall Motors Cambodia, or GWM, made its debut in the Cambodian market with vehicles designed to provide customers with the latest technology, safety, and performance. It is the perfect choice for Cambodians who are looking for a high-quality and reliable car. On Sunday, GWM Cambodia gave guests the opportunity to get a close-up view of their display models and to take some for a test drive. At the Premier Center Sinsok, the public got to experience the perfect technique and quality of GWM. The cars on display included the Haval H6, Haval Jolion, Haval Dargo, Tank 300, and the POA. Guests were able to test drive the Tank 300, POA Pickup 2, and the Haval H3. The models reflect GWM's commitment to innovation, safety, and sustainability. GWM Cambodia sales manager Tleng Tolamoni said that GWM has already sold about 11 million vehicles worldwide and is very popular in countries such as China, Thailand, the Philippines, and Laos. The Haval is China's best-selling SUV brand, while the POA has been China's best-selling pickup truck for 25 years. Imported cars are more popular, have higher engine power, higher safety standards, lower fuel consumption, and lower emissions. They range in price from $30,000 to over $70,000, depending on the type of vehicle. GWM adheres to the Maintenance First principle, which provides the inspection and repair of its customers' vehicles at their locations. In an effort to maintain customer satisfaction post-sale, the company has established a customer center and a large car repair center in southern and northern Phnom Penh, which will provide convenient and personalized services to car owners.
GWM Cambodia is located at Building 15Z, Street 93, Monibong Boulevard. For more information, visit the GWM Cambodia Facebook page or the gwm-kh.com official website.កម្ពុជាត្រូវការប្រជាធិបតេយ្យដែលផ្អែកលើមូលដ្ឋានសន្តិភាពនិងនីតិរដ្ឋការបោះឆ្នោតថ្ងៃទី23កក្កដាឆ្នាំ2023គឺជាដំណាក់កាលថ្មីមួយទៀតនៃដំណើរការប្រជាធិបតេយ្យនៅកម្ពុជាស្របតាមរដ្ឋធម្មនុញ្ញដែលបានកំណត់មានគណៈបកនយោបាយចំនួន18ដែលចូលរួមប្រកួតប្រជែងដើម្បីដណ្ដើមសម្លេងឆ្នោតពីប្រជាពលរដ្ឋការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នេះពិតជាសបញ្ជាក់យ៉ាងច្បាស់ថាប្រជាធិបតេយ្យនៅកម្ពុជាបានចាក់ឫសកាន់តែជ្រៅទៅដោយឈរលើមូលដ្ឋានគ្រឹះដ៏សំខាន់បំផុតពីរនោះគឺសន្តិភាពនិងនីតិរដ្ឋទី1សន្តិភាពគឺជាមូលដ្ឋានគ្រឹះដ៏សំខាន់មិនអាចខ្វះបានសម្រាប់ដំណើរការប្រជាធិបតេយ្យគេពិតជាមិនអាចនិយាយអំពីប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសដែលកំពុងឆាបឆេះដោយភ្លើងសង្គ្រាមបាននោះឡើយម្យ៉ាងវិញទៀតការពិតគឺគ្មានប្រទេសណាអាចរៀបចំការបោះឆ្នោតនៅក្នុងពេលកើតមានសង្គ្រាមបានដែរដូច្នេះកម្ពុជាដែលមានសន្តិភាពពេញលេញមានសន្តិសុខនិងសុវត្ថិភាពគ្រប់គ្រាន់គឺជាអំណោយផលយ៉ាងល្អដល់ការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ពីព្រោះពលរដ្ឋខ្មែរគ្រប់គ្នាអាចបោះឆ្នោតជ្រើសរើសគណៈបកនយោបាយណាមួយដែលខ្លួនពេញចិត្តតាមឆន្ទៈរបស់ខ្លួនដោយគ្មានការភ័យព្រួយតាមរយៈការបោះឆ្នោតដោយផ្ទាល់និងជាសម្ងាត់ចាប់តាំងពីមុនការបោះឆ្នោតពេលបោះឆ្នោតនិងក្រោយការបោះឆ្នោតប្រជាពលរដ្ឋមិនមានការព្រួយបារម្ភអំពីអំពើហិង្សាឬស្ថានភាពវឹកវរណាមួយដែលបង្កការរំខានដល់មុខរបរការងារនិងសុវត្ថិភាពរបស់ខ្លួនឡើយសន្តិភាពអនុញ្ញាតឲ្យមានបណ្ដាញផ្សព្វផ្សាយមានសម្បូរបែបដែលអាចផ្ដល់ព័ត៌មានគ្រប់គ្រាន់ដល់អ្នកបោះឆ្នោតសន្តិភាពបង្កលក្ខណៈឲ្យប្រជាពលរដ្ឋមានជីវភាពធូរធារមានប្រព័ន្ធបច្ចេកវិទ្យាប្រើប្រាស់ដើម្បីតាមដានព័ត៌មានយ៉ាងទូលំទូលាយសន្តិភាពក៏ជាអំណោយផលដល់អ្នកសារព័ត៌មានតំណាងបកនយោបាយព្រមទាំងអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិអាចចូលរួមសង្កេតការណ៍ដំណើរការបោះឆ្នោតដោយសេរីនិងយ៉ាងទូលំទូលាយដើម្បីធានាអំពីតម្លាភាពនៃការបោះឆ្នោតនិយាយជារួមសន្តិភាពគឺជាមូលដ្ឋានគ្រឹះដែលមិនអាចខ្វះបានសម្រាប់ដំណើរការបោះឆ្នោតតាមបែបប្រជាធិបតេយ្យសេរីពហុបកទី2នីតិរដ្ឋគឺជាមូលដ្ឋានគ្រឹះដ៏សំខាន់មួយទៀតមិនអាចខ្វះបានដែរក្នុងដំណើរការប្រជាធិបតេយ្យនីតិរដ្ឋមានន័យថាជាការអនុវត្តច្បាប់យ៉ាងខ្ជាប់ខ្ជួននៅគ្រប់ដំណាក់កាលទាំងអស់នៃដំណើរការដឹកនាំប្រទេសរាប់ទាំងដំណាក់កាលនៃការបោះឆ្នោតផងដែរគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាគោជបគឺជាស្ថាប័នអនុវត្តច្បាប់សម្រាប់ការបោះឆ្នោតខណៈដែលក្រុមប្រឹក្សាធម្មនុញ្ញគឺជាស្ថាប័នជាតិកំពូលមួយទៀតសម្រាប់វិនិច្ឆ័យនិងសម្រេចជាចុងក្រោយក្នុងករណីដែលមានវិវាទកើតឡើងចាប់តាំងពីការចាប់ផ្ដើមនៃនីតិវិធីពាក់ព័ន្ធនឹងដំណើរការបោះឆ្នោតគោជបបានអនុវត្តនៅទួនាទីរបស់ខ្លួនយ៉ាងត្រឹមត្រូវស្របតាមច្បាប់
ដើម្បីធានាថាគ្រប់គណៈបកនយោបាយទាំងអស់ដែលចូលរួមប្រកួតប្រជែងមានភាពស្មើគ្នានៅចំពោះមុខច្បាប់ការអនុវត្តច្បាប់របស់គោជបទៀតសោតក៏បាននឹងកំពុងប្រព្រឹត្តទៅដោយគ្មានលំអៀងនិងគ្មានការយោគយល់តាមបែបមនោសញ្ចេតនាឬអារម្មណ៍នោះឡើយចំណែកឯអាជ្ញាធររដ្ឋវិញក៏មានតួនាទីអនុវត្តច្បាប់យ៉ាងតឹងរ៉ឹងជាប្រចាំផងដែរដើម្បីរក្សាសណ្ដាប់ធ្នាប់សាធារណៈនិងសន្តិសុខសុវត្ថិភាពសម្រាប់ដំណើរការបោះឆ្នោតដោយមិនអនុញ្ញាតឲ្យជនណាឬក្រុមណាឬអង្គការចាត់តាំងណាមួយបង្កចលាចលរួមខានដល់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជាឡើយទាំងក្នុងដំណាក់កាលមុនបោះឆ្នោតពេលបោះឆ្នោតនិងក្រោយការបោះឆ្នោតនិយាយជារួមគោលការណ៍នីតិរដ្ឋត្រូវបានគោរពយ៉ាងម៉ឺងម៉ាត់បំផុតទាំងនៅក្នុងក្របខ័ណ្ឌគោជបនិងក្របខ័ណ្ឌអាជ្ញាធរមានសមត្ថកិច្ចពីព្រោះវាជាគោលការណ៍សកលដែលគ្រប់ប្រទេសក្នុងពិភពលោកផ្ដល់តម្លៃឆ្លងកាត់ការបោះឆ្នោតតំណាងរាស្ត្រចំនួន6លើកកន្លងទៅប្រជាពលរដ្ឋខ្មែរមានមេរៀននិងបទពិសោធន៍គ្រប់គ្រាន់សម្រាប់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជានៅក្នុងការបោះឆ្នោតដំបូងបញ្ហាជាច្រើនតែងកើតឡើងទាំងមុនពេលបោះឆ្នោតឬពេលបោះឆ្នោតនិងក្រោយពេលបោះឆ្នោតភាពវឹកវរចលាចលនិងអំពើហិង្សាតែងតែកើតឡើងជានិច្ចក្រោមស្នាដៃក្រុមប្រឆាំងជ្រុលនិយមដែលមានបរទេសនៅពីក្រោយខ្នងពួកគេបានកកកកាយការបោះឆ្នោតគ្រប់ដំណាក់កាលក្នុងគោលបំណងបំផ្លាញដំណើរការបោះឆ្នោតនិងចុងក្រោយគឺបដិសេធលទ្ធផលបោះឆ្នោតរួចហើយដឹកនាំចលនាបាតុកម្មដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ដោយប្រើកម្លាំងមហាជនតាមរូបភាពបដិវត្តពណ៌ល្បិចកលបែបនេះត្រូវបានគេប្រើប្រាស់រហូតដល់ឆ្នាំ2013ដែលពួកគេហៅថាជាទឹកផ្ដាច់ព្រាត់នៃចលនាបដិវត្តពណ៌កាលនោះការជាប់គាំងនយោបាយក្រោយការបោះឆ្នោតបានអូសបន្លាយរយៈពេលជិត1ឆ្នាំអំពើហិង្សានិងសកម្មភាពវាយកំទេចដុតបំផ្លាញទ្រព្យសម្បត្តិសាធារណៈនិងឯកជនបានកើតឡើងមិនលុះថ្ងៃប្រជាពលរដ្ឋរងការភិតភ័យនិងរំខានដោយសារចលនាបាតុកម្មកុបកម្មយ៉ាងហិង្សាដែលបង្កឡើងដោយពួកប្រឆាំងជ្រុលនិយមប៉ុន្តែល្បិចកលនយោបាយទុច្ចរិតបែបនេះត្រូវបានបំបែកតាមរយៈការអនុវត្តច្បាប់តាមគោលការណ៍នីតិរដ្ឋជនល្មើសត្រូវបានចាប់ខ្លួនបញ្ជូនទៅតុលាការខណៈដែលគណៈបកដែលជាជំរករបស់ចលនាបដិវត្តពណ៌ត្រូវបានតុលាការរំលាយចោលចាប់តាំងពីពេលនោះមកការបោះឆ្នោតលែងคล้ายជារឿងគួរឲ្យភ័យខ្លាចទៀតហើយកម្ពុជាបានស្គាល់ភាពស្ងប់សុខទាំងនៅមុនការបោះឆ្នោតពេលបោះឆ្នោតនិងក្រោយការបោះឆ្នោតស្ថានភាពនេះពិតជាបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរសប្បាយរីករាយក្នុងការចូលរួមក្នុងដំណើរការបោះឆ្នោតនិងយល់កាន់តែច្បាស់ថាដំណើរការប្រជាធិបតេយ្យប្រព្រឹត្តទៅដោយមានមូលដ្ឋានគ្រឹះសំខាន់ពីរមិនអាចខ្វះបាននោះគឺសន្តិភាពនិងនីតិរដ្ឋសន្តិភាពនិងនីតិរដ្ឋបាននឹងកំពុងចាក់ឫសកាន់តែជ្រៅនៅក្នុងសង្គមកម្ពុជាហើយវាបាននឹងកំពុងបណ្ដុះគំនិតថ្មីសម្រាប់ប្រជាពលរដ្ឋខ្មែរឲ្យស្រឡាញ់ការបោះឆ្នោតស្រឡាញ់និងថែរក្សាការពារសន្តិភាពស្រឡាញ់និងគាំទ្រដំណើរការនីតិរដ្ឋជាក់ស្ដែងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រកាលពីឆ្នាំ2018មានប្រជាពលរដ្ឋជាង 83% បានអញ្ជើញទៅបោះឆ្នោតក្នុងនោះប្រជាពលរដ្ឋភាគច្រើនលើសលប់បោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាប្រធាននិងជានាយករដ្ឋមន្ត្រីពេញមួយអាណត្តិទី6នេះសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងភាពស្ងប់សុខនៃសង្គមខ្មែរបានកើតមានយ៉ាងល្អប្រសើរក្នុងក្របខ័ណ្ឌទូទាំងប្រទេសទោះបីជាមានការរំខានដោយវិបត្តិជំងឺ COVID-19 និងចំហាយនៃសង្គ្រាមនៅអ៊ុយក្រែនក្តីក៏ស្ថានភាពនៅកម្ពុជាមានលក្ខណៈល្អប្រសើរដោយសាររាជរដ្ឋាភិបាលគ្រប់គ្រងបានយ៉ាងល្អនិងប្រសិទ្ធភាពខ្ពស់នៃជំងឺ COVID-19 ចាត់ចែងនិងគ្រប់គ្រងបានយ៉ាងល្អ
ស្ថានភាពសេដ្ឋកិច្ចជាតិលើសពីនេះកម្ពុជារៀបចំធ្វើជាម្ចាស់ផ្ទះប្រកបដោយជោគជ័យនៃកិច្ចប្រជុំកំពូលអាស៊ាននិងជាពិសេសព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ដែលទើបតែបានបិទបញ្ចប់ទៅដោយជោគជ័យយ៉ាងត្រចះត្រចង់នាពេលថ្មីនេះដំណើរការបោះឆ្នោតនៅថ្ងៃទី23កក្កដាខាងមុខនេះក៏ប្រកាសជាទទួលបានជោគជ័យយ៉ាងត្រចះត្រចង់ក្រោមម្លប់សុខសន្តិភាពនិងការគោរពយ៉ាងល្អនៅគោលការណ៍នីតិរដ្ឋការពារប្រិយបានមិនខ្វះអដុតទេក្មួយនោះពូចង់និយាយថាការពារសន្តិភាពបានក្មួយមានការងារធ្វើការពារធ្វើហើយអ្នកដែលមានសមត្ថភាពការពារសន្តិភាពនោះក៏មានតែគណៈបកប្រជាជនមួយគត់ដែលមានសមត្ថភាពការពារអញ្ចឹងអ្នកដែលមានសមត្ថភាពការពារឆ្នាំងបាយរបស់ក្មួយក៏មានតែគណៈបកប្រជាជនមួយដែរគ្មានប្រទេសណាដែលអភិវឌ្ឍទៅដោយនៅក្នុងស្ថានភាពប្រទេសមានសង្គ្រាមទេអរគុណសន្តិភាពជាជោគជ័យលាភនៃជាតិខេមរាទូទាំងរដ្ឋាបំពង់ចលនាការពារឲ្យបានផ្សព្វផ្សាយបន្តអរគុណសន្តិភាពជ្រាបគ្រប់ភូមិឋានសមិទ្ធផលប៉ុន្មានក្តីសុខសែនសានបានពេញកម្ពុជាផ្សព្វផ្សាយបន្តអរគុណសន្តិភាពជ្រាបគ្រប់ភូមិឋានសមិទ្ធផលប៉ុន្មានក្តីសុខសែនសានបានពេញកម្ពុជាអរគុណសន្តិភាពអរគុណរបៀបកាត់តញ្ញូជនគោរពអរគុណជនជួយឲ្យផុតទុក្ខសោកសង្រេងល្បិចកលថ្មីនយោបាយចាស់ដេកផ្ទះឈ្នះឯងការវិភាគលេងតែវាជាការពិតមុនសមាជគណៈបកភ្លឹងទៀនថ្ងៃទី11ខែកុម្ភៈឆ្នាំ2023សំរងស៊ីបានបញ្ជូនរងឈុនឲ្យចូលមកដឹកនាំគណៈបកចង់ឲ្យធ្វើជាប្រធានគណៈបកក្នុងគោលបំណងសំខាន់ឲ្យប្រឆាំងនិងបង្កចលាចលជូឡុងស៊ូមារ៉ាបានបញ្ជូនសុកហាជឲ្យមកធ្វើជាអនុប្រធានគណៈបកក្រោយសមាជថ្ងៃទី11ខែកុម្ភៈឆ្នាំ2023អេងឆៃអៀងរួមជាមួយលោកសុកកឹមសេងផ្អាកតួនាទីលីសុធិរយុទ្ធពីអគ្គលេខាធិការគណៈបកចុងក្រោយបានជ្រើសតាំងគង់ម៉ូនីកាឲ្យធ្វើអគ្គលេខាធិការស្ដីទីការប្រជែងគ្នាចូលឈ្មោះបេក្ខភាពលេខរៀងលើនិងមណ្ឌលបោះឆ្នោតធំទន្ទឹមនឹងមនុស្សនៅក្រៅប្រទេសជាប្រភពហិរញ្ញវត្ថុមិនអាចចូលឈ្មោះបានដែលធ្វើឲ្យប៉ះពាល់ដល់អធិបតេយ្យរបស់សំរងស៊ីអេងឆៃអៀងបានទាមទារឲ្យកូនប្រសាររបស់ខ្លួនឈ្មោះស៊ិនច័ន្ទពៅរ៉ូសិតចូលឈ្មោះលេខរៀងទី1នៅមណ្ឌលខេត្តបាត់ដំបងប្រជែងជាមួយសុកហាជចំណែកសេងម៉ារ៉ាឌីដែលជាមនុស្សរបស់ជូឡុងស៊ូមារ៉ានិងជាអ្នកកាន់ហិរញ្ញវត្ថុគណៈបកមិនអាចចូលឈ្មោះលំដាប់ទី1ទាវវ៉ាណុលប្រធានគណៈបកដែលសំរងស៊ីមិនមានការទុកចិត្តគួចប៊ុនរឿនអូនថ្លៃអេងឆៃអៀងមិនមានតួនាទីក្នុងគណៈបកប៉ុន្តែបញ្ជាពីក្រោយខ្នងពិសេសពាក់ព័ន្ធនឹងការចុះឈ្មោះចូលរួមការបោះឆ្នោតទោះបីជាដឹងថាប័ណ្ណឯកសារមិនអាចចុះឈ្មោះបានហើយត្រូវយកគណៈបកឆន្ទៈខ្មែរទៅចុះឈ្មោះប៉ុន្តែគួចប៊ុនរឿនជំទាស់និងជំរុញរងឈុនឲ្យយកពាក្យទៅដាក់នៅកោជបហើយគម្រាមធ្វើបាតកម្មសម្ភាររបស់សុនឆៃជាមួយវិទ្យុបារាំងអន្តរជាតិសូមកុំអន់ចិត្តជាមួយអាជ្ញាធរមានសមត្ថកិច្ចពីការហាមឃាត់នោះវាមិនខុសពីអាជ្ញាធរទាំងស្រុងទេព្រោះវាក៏ជាកំហុសរបស់យើងដែរដោយសារតែមានសេចក្តីថ្លែងការណ៍របស់គណៈបកភ្លឹងទៀនចុះថ្ងៃទី12ឧសភាដែលនាំឲ្យគេយល់ថាយើងមានផែនការធ្វើបាតកម្មសូមកុំអន់ស្រពន់ចិត្តអីប្រសិនបើគណៈបកប្រឆាំងនេះមិនអាចចូលរួមបោះឆ្នោតបានដោយចាត់ទុកថានេះមកពីកំហុសរបស់គណៈបកនេះផងដែរសរុបសេចក្តីមកអាចកំបាំងនៃលិខិត193មិនអាចសន្និដ្ឋានថាជាការបាត់បង់ពិតប្រាកដនៅឡើយទេប៉ុន្តែបានធ្វើឲ្យពួកបរទេសលោកខាងលិចនិងអាមេរិកយល់ភ័ន្តច្រឡំ
និងទម្លាក់ការទទួលខុសត្រូវមកលើរាជរដ្ឋាភិបាលគូជបក្រុមប្រឹក្សាធម្មនុញ្ញនឹងឈានទៅមិនទទួលស្គាល់ការបោះឆ្នោតដើម្បីបន្តគៀបសង្កត់រាជរដ្ឋាភិបាលអាណត្តិទី7ព័ត៌មានបាយធ្លាយពីផ្ទៃក្នុងគណៈបកភ្លើងទៀនការពង្រឹងវប្បធម៌និងគុណតម្លៃប្រជាធិបតេយ្យគឺដើម្បីផលប្រយោជន៍ជាតិនិងប្រជាជនកម្ពុជាក្នុងនាមជាប្រទេសដែលប្រកាន់របបលទ្ធិប្រជាធិបតេយ្យសេរីពហុបកកម្ពុជាតែងរៀបចំការបោះឆ្នោតយ៉ាងទៀងទាត់រៀងរាល់5ឆ្នាំម្ដងដើម្បីជ្រើសរើសគណៈបកនយោបាយដែលប្រជាពលរដ្ឋពេញចិត្តឲ្យដឹកនាំប្រទេសឆ្ពោះទៅរកការអភិវឌ្ឍរីកចម្រើនទៅមុខជាលំដាប់ពីមួយអាណត្តិទៅមួយអាណត្តិចាប់តាំងពីឆ្នាំ1993មកប្រជាធិបតេយ្យនៅកម្ពុជាបានចាក់ឫសកាន់តែជ្រៅនៅក្នុងផ្នត់គំនិតរបស់ប្រជាពលរដ្ឋខ្មែរដោយពួកគេបានប្រើប្រាស់សិទ្ធិសេរីភាពពេញលេញក្នុងការជ្រើសរើសមេដឹកនាំតាមរយៈសញ្ញាឆ្នោតសង្គមប្រជាធិបតេយ្យទាមទារឲ្យមានការចូលរួមប្រកួតប្រជែងពីគណៈបកនយោបាយនៅក្នុងយុទ្ធនាការឃោសនារកសម្លេងឆ្នោតក៏ប៉ុន្តែគណៈបកដែលចូលរួមប្រកួតប្រជែងត្រូវតែមានរបៀបវិរៈនយោបាយរបស់ខ្លួនច្បាស់លាស់ជាពិសេសដាច់ខាតត្រូវតែបម្រើផលប្រយោជន៍ជាតិនិងប្រជាជនស្របតាមការកំណត់របស់ច្បាប់ស្តីពីគណៈបកនយោបាយនិងច្បាប់រដ្ឋធម្មនុញ្ញក៏ដូចជាបទបញ្ញត្តិស្តីពីការបោះឆ្នោតយើងមិនបានបញ្ឈប់ការបោះឆ្នោតណាមួយនៅកម្ពុជាទេក្នុងពេលដែលប្រទេសដទៃគឺបោះបង់ចោលការបោះឆ្នោតដោយសារសភាពការវាតម្រូវប៉ុន្តែសម្រាប់កម្ពុជាគ្មានការប្រកាសពន្យាការបោះឆ្នោតណាមួយនោះទេនេះហើយគឺជាកិច្ចដំណើរការធម្មតានៃដំណើរប្រជាធិបតេយ្យរបស់កម្ពុជាហើយគេច្បាស់ណាស់ថាអ្នកដែលត្រូវបោះដំណើរការបោះឆ្នោតបែបណាប្រជាជនកម្ពុជាពិតជាមានការយល់ដឹងអំពីបញ្ហានេះជ្រៅជ្រះណាស់ហើយព្រោះយើងបានដំណើរការប្រជាធិបតេយ្យនេះក៏មានរយៈពេលច្រើនគួរសមអាចចាត់ទុកថាជាអ្នកចាស់ទុំខាងនយោបាយប៉ុន្តែប្រជាធិបតេយ្យណាក៏ដោយត្រូវតែមាននីតិរដ្ឋมันអាចមានប្រជាធិបតេយ្យតាមបែបខ្វះការគ្រប់គ្រងតាមផ្លូវច្បាប់ហើយវាចេញដំណើរតាមបែបអាណាធិបតេយ្យនោះទេដើម្បីពង្រឹងគុណតម្លៃនិងវប្បធម៌ប្រជាធិបតេយ្យនៅកម្ពុជាគណៈបកនយោបាយត្រូវប្រកាន់ខ្ជាប់នៅគោលការណ៍គ្រឹះដូចតទៅទី1អ្នកនយោបាយត្រូវប្រកួតប្រជែងគ្នាដោយផ្អែកលើកម្មវិធីនយោបាយរបស់ខ្លួនការប្រកួតប្រជែងរកសម្លេងឆ្នោតគឺគណៈបកនយោបាយនីមួយៗត្រូវផ្ដោតលើការផ្សព្វផ្សាយកម្មវិធីនយោបាយរបស់ខ្លួនឲ្យប្រជាពលរដ្ឋជាម្ចាស់ឆ្នោតបានទទួលព័ត៌មានគ្រប់ជ្រុងជ្រោយដើម្បីជាមូលដ្ឋានក្នុងការវាយតម្លៃមុននឹងពួកគាត់សម្រេចចិត្តបោះឆ្នោតគាំទ្រគណៈបកណាមួយសម្ដេចតេជោហ៊ុនសែនប្រមុខដឹកនាំនៃរាជរដ្ឋាភិបាលតែងតែក្រើនរំលឹកគណៈបកនយោបាយដែលចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឲ្យរិះរកយុទ្ធសាស្ត្រក្នុងការឃោសនារកសម្លេងគាំទ្រពីប្រជាពលរដ្ឋដោយផ្អែកតែទៅលើគុណតម្លៃនៃកម្មវិធីនយោបាយនិងចក្ខុវិស័យរបស់គណៈបកខ្លួនជាជាងបើការវាយប្រហារទៅលើគណៈបកដទៃបើអ្នកចង់ឈ្នះឆ្នោតអ្នកគ្រាន់តែឃោសនាពីនយោបាយរបស់អ្នកទៅបានទេចាំបាច់អីអ្នកមកវាយប្រហារគណៈបកប្រជាជនចាំបាច់អីអ្នកមកវាយប្រហារគណៈបកប្រជាជនអ្នកលក់តំណែងរបស់អ្នកអួតពីតំណែងរបស់អ្នកទៅចាំបាច់អ្វីមកវាយប្រហារគណៈបកប្រជាជនខ្ញុំសូមដាស់តឿនអ្នកបើសិនជាអ្នកបន្តយើងខ្ញុំនឹងប្រើសិទ្ធិការពារខ្លួន
ក្នុងករណីចាំបាច់តាមរយៈផ្លូវច្បាប់ ទី 2 អ្នកនយោបាយត្រូវបញ្ឈប់ការញុះញង់លេបពណ៌មូលបង្កាច់ច្បាប់នៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្របានផ្ដល់សិទ្ធិយ៉ាងពេញលេញឲ្យអ្នកនយោបាយគ្រប់រូបចូលរួមប្រកួតប្រជែងនៅក្នុងដំណើរការបោះឆ្នោតរៀងរាល់អាណត្តិស្របតាមច្បាប់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាចំណែកវប្បធម៌ជេរប្រមាថលាបពណ៌បរិហាកេរប្រឌិតរឿងមូលបង្កាច់ឡាក់ដើម្បីបោកប្រាស់ម្ចាស់ឆ្នោតនិងសារនយោបាយប្រជាភិថុតនិងប្រជោនិយមមិនគួរត្រូវបានយកមកអនុវត្តនោះឡើយពីព្រោះវាគ្មានតម្លៃនិងមិនបានឆ្លុះបញ្ចាំងអំពីភាពចាស់ទុំខាងនយោបាយនៅក្នុងការប្រើសិទ្ធិបញ្ចេញមតិនោះទេផ្ទុយទៅវិញវាជាអំពើអសិលធម៌និងល្មើសច្បាប់ដែលត្រូវរងចំណាត់ការផ្លូវច្បាប់ជាធរមានសម្ដេចតេជោហ៊ុនសែនធ្លាប់បានគូសបញ្ជាក់យ៉ាងច្បាស់លាស់ថានឹងមិនអនុញ្ញាតឲ្យគណៈបកនានាធ្វើសកម្មភាពញុះញង់មូលបង្កាច់លាបពណ៌តទៅទៀតនោះទេហើយចាប់ពីអាណត្តិថ្មីនេះតទៅវប្បធម៌ដ៏អាក្រក់នេះនឹងត្រូវបិទបញ្ចប់តាមរយៈការអនុវត្តវិធានការច្បាប់យ៉ាងតឹងរ៉ឹងបំផុតពោលគឺអ្នកនយោបាយរូបណាដែលជេរប្រមាថមកលើគណៈបកប្រជាជនកម្ពុជានឹងត្រូវរងចំណាត់ការតាមផ្លូវច្បាប់ដោយជៀសមិនរួចតែតិចពួកគេដើរឃោសនាមកដល់កន្លែងហ្នឹងថាបោះឆ្នោតឲ្យគេទៅគេនឹងធ្វើចេះឥឡូវចាប់ផ្ដើមមែនដេញថ្លៃគ្នាមែនឃើញគណៈបកមួយចំនួនបានដេញថ្លៃគ្នាហើយគណៈបកនេះថានឹងឲ្យមនុស្សចាស់ប៉ុណ្ណេះឥឡូវមានគណៈបកដូចជាមានគណៈបក2ដែលចេញកម្មវិធីនយោបាយមកមនុស្សចាស់ព្រោះមានគណៈបកមួយគេឲ្យ20,000មានគណៈបក2នោះចេញមកឲ្យ25,000ខ្ញុំមើលនៅក្នុងហ្នឹង25,000គេឲ្យមនុស្សចាស់កម្មណែប្រាក់ខែបកបរមាគណៈបកមួយនោះគេឲ្យ2លានឥឡូវមានគណៈបក2នោះគេឲ្យចេញមក2លានកន្លះនឹងមានគណៈបកចូលដេញថ្លៃហើយព្រោះដំណាក់កាលនេះដំណាក់កាលដេញថ្លៃទៅជាសន្យាទៅប៉ុន្តែគណៈបកកាន់រដ្ឋាភិបាលអត់សន្យាបានទេយើងធ្វើជាក់ស្ដែងផលប្រយោជន៍ជាក់ស្ដែងបងប្អូនបានទទួលរួចហើយនៅផលប្រយោជន៍ដំបូងផលប្រយោជន៍ពីសន្តិភាពទី3អ្នកនយោបាយត្រូវបញ្ឈប់វប្បធម៌ឡំប៉ាក្រោយការប្រកាសលទ្ធផលនៃការបោះឆ្នោតការបង្កើតបញ្ហាការទម្លាក់កំហុសមកលើរាជរដ្ឋាភិបាលតាមរយៈការចោទប្រកាន់ដោយគ្មានភស្តុតាងថាការបោះឆ្នោតគ្មានតម្លាភាពជាពិសេសការចោទទាំងបំពានថាមានការលួចសន្លឹកឆ្នោតជាដើមត្រូវតែបញ្ឈប់ចាប់ពីពេលនេះតទៅពីព្រោះទម្លាប់អាក្រក់នេះមិនបានឆ្លុះបញ្ចាំងអំពីភាពចាស់ទុំខាងនយោបាយអំពីសិលធម៌និងអំពីសេចក្តីថ្លៃថ្នូររបស់គណៈបកនយោបាយដែលចូលរួមប្រកួតប្រជែងនៅក្នុងដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានោះឡើយផ្ទុយទៅវិញគណៈបកចាញ់ឆ្នោតត្រូវទទួលស្គាល់ការពិតអំពីភាពកំសោយរបស់ខ្លួននិងត្រូវរៀនសូត្រពីបរាជ័យដើម្បីពង្រឹងភាពខ្លាំងរបស់ខ្លួនជាជំនួសវិញត្រូវតែបញ្ចប់វប្បធម៌ឡំប៉ាក្រោយការបោះឆ្នោតគណៈបកប្រជាជនមិនអាចទទួលយកបាននៅពាក្យថាជាចៅលួចបន្លំសន្លឹកឆ្នោតនេះអ្នកណាហ៊ាននិយាយបែបនេះយើងត្រូវតែប្តឹងហើយសំណុំរឿងនៅតុលាការកំពូលយើងត្រូវតែធ្វើព្រោះអ្នកឯងនិយាយពីសិទ្ធិបញ្ចេញមតិអ្នកឯងសិទ្ធិបញ្ចេញមតិចោតគណៈបកប្រជាជនជាចោលគណៈបកប្រជាជនមិនអាចទទួលយកបាននៅពាក្យថាខ្លួនជាចោលលួចសន្លឹកឆ្នោតរបស់អ្នកឯងទេទី4អ្នកនយោបាយត្រូវបញ្ឈប់ទម្លាប់ធ្វើបាតកម្មតវ៉ាក្រោយការប្រកាសលទ្ធផលនៃការបោះឆ្នោតបាតកម្មតវ៉ាប្រឆាំងលទ្ធផលនៃការបោះឆ្នោតកាលពីឆ្នាំ2013កន្លងទៅដែលបានក្លាយជាកុបកម្មដ៏ហិង្សានិងធ្វើឲ្យខូចខាតទ្រព្យសម្បត្តិសាធារណៈ
និងទ្រព្យសម្បត្តិឯកជនជាច្រើនព្រមទាំងបានបង្កភាពអនាធិបតេយ្យប៉ះពាល់ដល់សន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈយ៉ាងខ្លាំងនោះគឺជាឧទាហរណ៍ជាក់ស្ដែងសម្ដេចតេជោហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានគូសបញ្ជាក់រួចហើយថាទោះក្នុងតម្លៃណាក៏ដោយមិនអនុញ្ញាតឲ្យបុគ្គលណាមិនថាជនជាតិខ្មែរឬបរទេសឡើយមកបំផ្លាញសុខសន្តិភាពនិងការអភិវឌ្ឍរបស់កម្ពុជាបានឡើយជារួមវិធានការនានាដែលប្រមុខរាជរដ្ឋាភិបាលបកកណ្ដាលអំណាចបានដាក់ចេញគឺមានគោលដៅពង្រឹងភាពចាស់ទុំនៃវប្បធម៌ប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជាឲ្យកាន់តែរឹងមាំនិងធំទូលំទូលាយពីមួយអាណត្តិទៅមួយអាណត្តិដើម្បីធានាការពារផលប្រយោជន៍ជាតិថែរក្សាសុខសន្តិភាពនិងការអភិវឌ្ឍយូរអង្វែងនៅកម្ពុជាដូច្នេះការអនុវត្តច្បាប់ចំពោះអ្នកនយោបាយដែលប្រព្រឹត្តបទល្មើសមិនមែនជាការរឹតបន្តឹងសេរីភាពនោះឡើយផ្ទុយទៅវិញវាជាការអនុវត្តច្បាប់ដើម្បីពង្រឹងនីតិរដ្ឋនិងពង្រឹងគុណតម្លៃប្រជាធិបតេយ្យឲ្យដំណើរការប្រកបទៅដោយការទទួលខុសត្រូវស្របតាមបរិបទប្រជាធិបតេយ្យនិងនីតិរដ្ឋដែលបកនយោបាយនិងបេក្ខជនទាំងអស់ត្រូវតែគោរពច្បាប់លិខិតបទដ្ឋានគតិយុត្តនិងលក្ខខណ្ឌផ្សេងៗសម្រាប់ការចូលរួមក្នុងការបោះឆ្នោតឲ្យបានម៉ឺងម៉ាត់ជាពិសេសការថែរក្សាសន្តិភាពដែលរកបានដោយលំបាកបំផុតទាំងនេះគឺជាបំណងប្រាថ្នាដ៏ពិសិដ្ឋរបស់រាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាក៏ដូចជាបំណងប្រាថ្នារបស់ប្រជាពលរដ្ឋខ្មែរគ្រប់គ្នាយើងនៅតែបន្តផ្ដល់អាទិភាពទៅលើកិច្ចខិតខំប្រឹងប្រែងរក្សានៅសន្តិភាពក្នុងប្រទេសយើងមិនខ្វល់ថាមានអ្វីកើតឡើងនោះទេអ្នកណាក៏ដោយដែលមានបំណងឬធ្វើសកម្មភាពដើម្បីបំផ្លាញសន្តិភាពនៅក្នុងប្រទេសរបស់យើងមិនញញើតជាមួយនឹងប្រើគ្រប់មធ្យោបាយនិងវិធានការទោះដោយតម្លៃណាក៏ដោយដើម្បីរក្សានៅសន្តិភាពធានាដល់ការអភិវឌ្ឍប្រទេសរបស់យើងក្នុងដៃយើងហើយគេមិនដឹងឡើយថាយើងគង់ឲ្យអ្នកណាបើឆ្នោតនៅក្នុងបន្ទប់សម្ងាត់ចូលទៅតែម្នាក់ឯងស្ងាត់គ្មានគេចង់មកត្រួតត្រាដឹងតែយើងម្នាក់ពេញចិត្តបាំងណាកុំខ្លាចរអាគ្មានការគំរាមកំហែងអរគុណនិមលពុនយល់ច្បាស់បងមិនឲ្យខំឱកាសរត់ព្រះឲ្យដល់កន្លែងបោះឆ្នោតតាមថ្ងៃកំណត់ជាក់ស្ដែងប្រើសិទ្ធិខ្លួនឯងជ្រើសរើសអ្នកដឹកនាំល្អខ្លួនបានពិតជាគួរឲ្យហួសចិត្តនិងសង្វេគជាពន់ពេកណាស់សម្រាប់បកភ្លើងទៀនដែលសូម្បីតែឯកសារសម្រាប់ចុះបញ្ជីគណៈបករបស់ខ្លួនដើម្បីចូលរួមបោះឆ្នោតក៏រកមិនបានផងឥឡូវនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសបដិសេធមិនទទួលចុះបញ្ជីឲ្យគណៈបកនេះទេដោយសារតែគ្មានឯកសារគ្រប់គ្រាន់ដែលតម្រូវដោយច្បាប់ស្តីពីការបោះឆ្នោតសកលវាពិតជារឿងមិនគួរឲ្យជឿទាល់តែសោះថាគណៈបកនយោបាយមួយដែលមានប្រវត្តិជិត30ឆ្នាំក្នុងឆាកនយោបាយបែរជាទីបំផុតរោគឯកសារឲ្យគ្រប់សម្រាប់ចុះឈ្មោះបោះឆ្នោតក៏រោគមិនបាននរណាក៏ដឹងដែរថាដើម្បីចុះបញ្ជីគណៈបកនយោបាយគណៈបកនីមួយៗត្រូវបំពេញលក្ខខណ្ឌ10យ៉ាងដែលមិនអាចខ្វះបានពីព្រោះវាជាលក្ខខណ្ឌដែលតម្រូវដោយច្បាប់គណៈបកនយោបាយនីមួយៗដែលមានបំណងចូលរួមក្នុងការបោះឆ្នោតត្រូវត្រៀមលក្ខណៈជាស្រេចដើម្បីចុះបញ្ជីជាក់ស្ដែងគណៈបកមួយចំនួនជាពិសេសគណៈបកប្រជាជនកម្ពុជាបានយកឯកសារទៅចុះបញ្ជីតាំងពីថ្ងៃដំបូងដែលកោជបប្រកាសបើកទទួលម្លេះហើយអ្វីត្រូវស្រូតរះពីព្រោះទី1គេបានត្រៀមលក្ខណៈជាមុនរួចស្រេចអស់ហើយដោយមិនចាំបាច់ឯអង្គឡើយនិងទី2គេចង់បង្ការ
ក្រែងមានការខ្វះខាតអ្វីជាយថាហេតុគេមានពេលវេលាគ្រប់គ្រាន់ដើម្បីកែតម្រូវចំណែកឯបកភ្លឹងទៀនបានទៅចុះបញ្ជីនៅថ្ងៃចុងក្រោយហើយនៅតែខ្វះឯកសារទៀតក្រោយពីពិនិត្យពាក្យសុំចុះបញ្ជីគោជបបានប្រកាសជូនដំណឹងទៅបកភ្លឹងទៀនឲ្យបំពេញលក្ខខណ្ឌចំនួន3ដែលខ្វះខាតទី1ត្រូវមានឯកសារដើមនៃការចុះឈ្មោះបកនយោបាយនៅក្រសួងមហាផ្ទៃទី2ត្រូវមានបង្កាន់ដៃបង់ប្រាក់តម្កល់នៅរដ្ឋាភិបាលជាតិចំនួន15លាននិងទី3ត្រូវដកឈ្មោះលោករងឈុនចេញពីបញ្ជីបេក្ខជនតំណាងរាស្ត្រពីព្រោះបុគ្គលរូបនេះមិនទាន់ទទួលបានសម្បទានឡើងវិញសម្រាប់ចូលឈ្មោះបោះឆ្នោតឡើយបន្ទាប់ពីតុលាការផ្តន្ទាទោសឲ្យជាប់ពន្ធនាគារកាលពីពេលកន្លងទៅឯកសារចុងក្រោយដែលគណៈបកភ្លើងទៀនមិនបានបំពេញគឺប្រកាសស្តីពីការចុះឈ្មោះក្នុងបញ្ជីគណៈបកនយោបាយនៅក្រសួងមហាផ្ទៃដែលមានបញ្ជាក់នីតិនុកូលកម្មគ្រាន់តែលក្ខខណ្ឌប៉ុណ្ណឹងសោះហេតុអ្វីបកភ្លើងទៀនមិនអាចបំពេញបាននេះគឺជាលទ្ធផលនៃកំសោយផ្លូវច្បាប់និងធនធានមនុស្សនិងជាពិសេសភាពខ្ជិះខ្ជាយរបស់គណៈបកភ្លើងទៀនទើបបណ្ដាលឲ្យជួបបញ្ហាបែបនេះភាពកំសោយទាំងនេះមិនមែនជារឿងចម្លែកទេសម្រាប់បកនយោបាយមួយដែលកំពុងបែកបាក់ផ្ទៃក្នុងយ៉ាងខ្លាំងដោយទឹកបាក់ទំនប់គ្រាន់តែសេចក្តីថ្លែងការណ៍ដែលចេញប៉ុន្មានថ្ងៃចុងក្រោយនេះក៏ជាភស្តុតាងដែលអាចបញ្ជាក់បានយ៉ាងច្បាស់រួចទៅហើយអំពីភាពច្របូកច្របល់ផ្ទៃក្នុងរបស់បកភ្លើងទៀនលោកសុនឆៃអនុប្រធានបកនេះបានទទួលស្គាល់នៅចំពោះមុខសកម្មជនរបស់ខ្លួនថាពិតជាមានភាពច្របូកច្របល់ផ្ទៃក្នុងគណៈបកមែនដែលសូម្បីតែរូបលោកក៏មិនបានដឹងថាតើអ្នកណាចេញសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី12ឧសភានោះផងទេពីព្រោះវាជាសេចក្តីថ្លែងការណ៍ខុសទាំងស្រុងប្រកាសពីថ្ងៃទី12ថ្ងៃថ្ងៃ12ហ្នឹងមានការប្រជុំខ្ញុំបានចូលរួមទេប្រជុំគណៈកម្មការនយោបាយមានក្រុមខ្វល់ខ្វាយគេថាក្រុមខ្វល់ខ្វាយណាក្រុមមនុស្សមួយចំនួននៅក្នុងថ្នាក់ដឹកនាំហ្នឹងគឺគាត់អត់មានយល់ពីនីតិវិធីការងារមិនសូវយល់អំពីការអនុវត្តរដ្ឋបាលហើយគាត់ឆ្លេឆ្លាទៅក៏អុចអើបដឹកនាំឲ្យគណៈកម្មការនយោបាយហ្នឹងមានការសម្រេចថាគេមិនឲ្យទេគេមកដាក់បញ្ជីទេដូច្នេះយើងត្រូវត្រៀមកម្លាំងដើម្បីនឹងធ្វើកោតកម្មឬក៏ធ្វើអីខ្ញុំមិនដឹងទេណាខ្ញុំបានចូលរួមនៅទេណានេះគឺជាទង្វើដែលនាំមានបញ្ហាថ្ងៃនេះអានឹងបានថាយើងសូមបញ្ជាក់គ្នាឡើងវិញថ្ងៃនេះទោះបីជាគ្នាតិចក៏ដោយខ្ញុំជឿថាភាគច្រើនជាថ្នាក់ដឹកនាំរាជធានីភ្នំពេញខ្ញុំសូមឲ្យយើងពីមេត្តាធ្វើការងារឲ្យមានការទទួលខុសត្រូវនៅជ្រុងមួយទៀតមន្ត្រីនិងសកម្មជនជាច្រើនរបស់បកភ្លើងទៀនក៏បានមកចូលរួមជាភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាដែលធ្វើឲ្យគណៈបកនេះជួបបញ្ហាវឹកវរផ្ទៃក្នុងកាន់តែខ្លាំងនឹងចូលទេបានកំចាយគាត់ចេញចាបងបានត្រូវគេដកលោកពូត្រូវបានគេដកចេញគាត់មានភាពឈឺចាប់ជាខ្លាំងចាទៅគាត់សម្រេចចិត្តធ្វើការទម្លាក់ផ្លាកចំនួន4ដោយពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានទស្សនាវីដេអូដែលនេះខ្ញុំបានធ្វើចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាចំណែកឯក្បាលម៉ាស៊ីនដឹកនាំវិញរឹតតែវឹកវរខ្លាំងថែមទៀតដោយសារតែអ្នកខ្លះជួបរឿងអាស្រូវផ្លូវភេទដ៏គួរឲ្យអាម៉ាស់តួយ៉ាងលោកលីសធិរយុទ្ធចំណែកឯលោកថៃសេថាក៏មានរឿងក្តីក្តាំងជំពាក់លុយគេហើយកំពុងជាប់ពន្ធនាគារគណៈលោកសុនឆៃកំពុងរងបណ្ដឹងបរិហាគេយ៉ាងធ្ងន់ធ្ងរលើសពីនេះការដណ្ដើមអំណាចគ្នាក៏បានដុតរលគណៈបកនេះឲ្យក្តៅឆាប់ឆួលស្ទើរឆេះទៅហើយក្នុងស្ថានភាពបែបនេះគេប្រកាសជាអាចយល់បានថាគណៈបកនេះគ្មានសមត្ថភាពនិងគ្មានសម្បទានគ្រប់គ្រាន់ក្នុងការបំពេញកាតព្វកិច្ចជាគណៈបកដែលឈរឈ្មោះឲ្យពលរដ្ឋបោះឆ្នោតបានឡើយប៉ុន្តែវិបត្តិផ្ទៃក្នុងនិងអសមត្ថភាពរបស់ខ្លួនមិនត្រូវបង្វែរទៅជាកំហុសរបស់គូជបឬអ្នកដទៃនោះឡើយតាមទម្លាប់បកប្រឆាំងមិនដែលទទួលស្គាល់កំហុសរបស់ខ្លួនទេពលគឺតែងតែទម្លាក់កំហុសទៅលើអ្នកដទៃជាពិសេសទៅលើបកកណ្ដាលអំណាចករណីការចុះបញ្ជីគណៈបកនាពេលនេះក៏ទំនងជាមិនខុសគ្នាឡើយច្បាស់ជាមានអ្នកទាញឲ្យទៅជាកំហុសរបស់គូជបឬកំហុសរបស់គណៈបកប្រជាជនកម្ពុជាមិនខានតាមរយៈការបង្វែរសាធារណមតិឲ្យយល់ច្រឡំថាមកពីគូជប
ឬបកកណ្ដាលអំណាចឬលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរៀបរៀងមិនចង់ឲ្យបកភ្លើងទៀនចូលរួមបោះឆ្នោតប្រសិនបើមានការលើកឡើងបែបនោះមែនក៏គ្មាននរណាគេជឿនោះដែរពីព្រោះនេះជាកំសោយខាងផ្លូវច្បាប់របស់បកភ្លើងទៀនខ្លួនឯងដែលគោជបបានប្រកាសដឹងជាសាធារណៈអស់ហើយពលគឺបើជាងមិនកើតកុំបន្ទោសដែកព្រោះគោជបគេអនុវត្តស្តង់ដារតែមួយច្បាប់គឺច្បាប់វាតឹងប៉ុន្តែវាជាច្បាប់កន្លងមកនេះក៏មានគណៈបកនយោបាយដល់ទៅ5ដែលគោជបបានស្នើសុំឲ្យកែតម្រូវនិងបំពេញបន្ថែមឯកសារដែលខ្វះខាតប៉ុន្តែគណៈបកទាំងនោះបានបំពេញតាមតម្រូវការរបស់គោជបបានទាន់ពេលវេលាចម្លែកអ្វីតែបកភ្លើងទៀនមិនអាចធ្វើបានប្រការនេះពិតជាសបញ្ជាក់ឲ្យឃើញថាគណៈបកដែលមានចំណាស់ជិត3ទសវត្សរ៍ក្នុងឆាកនយោបាយមួយនេះនៅតែគ្មានសមត្ថភាពគ្មានធនធានមនុស្សគ្រប់គ្រាន់គ្មានកំណើតនិងនៅតែបែកបាក់ផ្ទៃក្នុងយ៉ាងខ្ទេចខ្ទាំដដែលភាពកំសោយទាំងនេះជាសក្ខីភាពនិងជាកត្តាសច្ចានុមត្តដែលមិនអាចប្រកែកបានដែលបញ្ជាក់អំពីការចុះខ្សោយរបស់បកប្រឆាំងនៅកម្ពុជានេះក៏ជាហេតុផលសច្ចានុមត្តដែលសកម្មជននិងអ្នកគាំទ្រគណៈបកប្រឆាំងបានមកចូលរួមជាភាពនយោបាយជាមួយបកកណ្ដាលអំណាចជាបន្តបន្ទាប់ដោយទឹកបាក់ទំនប់ដោយអ្នកនយោបាយតុកកាហ្វេសាទរបបោជោគជ័យឡើងដំណែងថ្មីលើបច្ចុប្បន្នបដមស្នេហ៍អាចបបលឺលន់ជាមេបញ្ជាការកងទ័ពជើងគោកពិតបត្រាដែលជោស្នាដៃអូតំគឺអាចឧត្តមហ៊ុនម៉ាណិតអនុវត្តបញ្ជាស្មោះជាតិពិតស្រឡាញ់គោរពអាណិតចេញពីទឹកចិត្តជាកូនខ្មែរស័ក្តិសមម្លេះទេនឹងមុខតំណែងបនថែមពិតជាម៉ូតតកាំងក្រៃលែងទុកចិត្តលែងចំបែកមុខតំណែងជួយដល់រាជការយើងសូមជូនពរជ័យក្នុងនាមកូនខ្មែរបន្តរួមថែមរតកណាជោសុខសន្តិភាពជោគជ័យបវរដែលខ្មែរទូទាំងលោកូនរីករាយស្មោះសរគាំទ្រជានិច្ចជ័យក្នុងនាមកូនខ្មែរបន្តរួមថែមរតកណាជោសុខសន្តិភាពជោគជ័យបវរដែលខ្មែរទូទាំងលោកូនរីករាយស្មោះសរគាំទ្រជានិច្ច
ក្រសួងសុខាភិបាលជោគជ័យចាក់ធំវិស័យជាងជ័យខ្លាំងក្លាតាមមន្ទីរពេទ្យមណ្ឌលសុខភាពផងណាវាំងសាំងបងកាចាំងជូនពលរដ្ឋពីមុនកម្ពុជាវេទនាលំបាកប្រឈមឧបសគ្គខ្វះខាតក្រខ្សត់សម្ដេចដែលចូលដឹកនាំគុណមុតជោគជ័យប្រាកដលទ្ធផលផ្លែផ្កាឯកឧត្តមមមប៊ុនហេងជារដ្ឋមន្ត្រីប្រឹងប្រែងគ្មានថ្មីដោះស្រាយបញ្ហាគោរពអនុសាសន៍ប្រមុខរាជរដ្ឋាកុំចាត់ផងណាជំងឺឆ្លងនានា24មីនាទិវាកុំចាត់រោបេងប្រជាចាស់ក្មេងក្សេមខ្សានគ្រប់គ្នាជំងឺរោបេងគ្មាននៅកម្ពុជាជ័យយោកម្ពុជាសាំងម៉ៃដែលចូលឧត្តមមមប៊ុនហេងជារដ្ឋមន្ត្រីប្រឹងប្រែងគ្មានថ្មីដោះស្រាយបញ្ហាគោរពអនុសាសន៍ប្រមុខរាជរដ្ឋាកុំចាត់ផងណាជំងឺឆ្លងនានា24មីនាទិវាកុំចាត់រោបេងប្រជាចាស់ក្មេងក្សេមខ្សានគ្រប់គ្នាជំងឺរោបេងគ្មាននៅកម្ពុជាជ័យយោកម្ពុជាសាំងម៉ៃដែលចូលឆ្នាំ2022គឺជាឆ្នាំទី5នៃព្រឹទ្ធសភានីតិកាលទី4ពិភពលោកទាំងមូលរួមទាំងកម្ពុជាផងនៅតែស្ថិតក្នុងបរិបទនៃការរាលដាលនៃជំងឺ Covid-19 ទោះបីយ៉ាងនេះក្តីក្នុងនាមជាចំណែកមួយនៃអង្គការនីតិបញ្ញត្តិរបស់ជាតិព្រឹទ្ធសភាបានបំពេញការងារស្នូលរបស់ខ្លួនដោយទទួលបាននូវលទ្ធផលយ៉ាងត្រចះត្រចង់ចំពោះមុខងារនីតិកម្មព្រឹទ្ធសភាបានដំណើរការប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍ចំនួន13លើកប្រជុំពេញអង្គចំនួន6លើកនិងប្រជុំព្រឹទ្ធសភាជាវិសាមញ្ញចំនួន1លើកដើម្បីពិនិត្យហើយឲ្យយោបល់លើសេចក្តីព្រាងច្បាប់ចំនួន14ច្បាប់ដែលរដ្ឋសភាបានបញ្ជូនមកសូមដាក់ជួបអង្គប្រជុំពិនិត្យពិភាក្សារាល់សេចក្តីព្រាងច្បាប់ដែលសម័យប្រជុំព្រឹទ្ធសភាលើកយកមកពិនិត្យហើយឲ្យយោបល់គឺសុទ្ធតែត្រូវបានគណៈកម្មការនានារបស់ព្រឹទ្ធសភាយកទៅប្រជុំពិភាក្សាជាមួយនឹងតំណាងរាជរដ្ឋាភិបាលដើម្បីពិនិត្យពិចារណារកភាពត្រឹមត្រូវលើទម្រង់និងគតិច្បាប់មុននឹងដាក់ជូនសម័យប្រជុំព្រឹទ្ធសភាសម្រាប់មុខងារតាមដានការអនុវត្តច្បាប់នៅក្នុងអំឡុងពេលចន្លោះសម័យប្រជុំនីមួយៗគណៈកម្មការនានារបស់ព្រឹទ្ធសភាបានអញ្ជើញជួបពិភាក្សាការងារជាមួយនឹងគណៈប្រតិភូក្រសួងបរិស្ថានក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិក្រសួងព័ត៌មានអគ្គនាយកដ្ឋានអន្តោប្រវេសន៍រាជបណ្ឌិតសភាកម្ពុជាសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈ
គណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិនៃក្រសួងមហាផ្ទៃនិងក្រសួងប្រៃសណីនិងទូរគមនាគមន៍ដើម្បីឆ្វេងយល់អំពីវឌ្ឍនភាពការងារនិងបញ្ហាប្រឈមពាក់ព័ន្ធនឹងវិស័យជាសមត្ថកិច្ចរបស់គណៈកម្មការព្រមជាមួយគ្នានោះដែរគណៈកម្មការនានារបស់ព្រឹទ្ធសភាបានអញ្ជើញចុះបំពេញបេសកកម្មដើម្បីពិនិត្យការងារតាមរាជធានីខេត្តជាវិស័យសមត្ថកិច្ចរបស់ខ្លួនដើម្បីឆ្វេងយល់អំពីការអនុវត្តច្បាប់កម្មវិធីនយោបាយគោលនយោបាយនានារបស់រាជរដ្ឋាភិបាលនិងបញ្ហាប្រឈមនានានៅខេត្តកំពង់ស្ពឺកោះកុងព្រះសីហនុកំពតបាត់ដំបងកំពង់ចាមត្បូងឃ្មុំកំពង់ធំស្ទឹងត្រែងក្រចេះពោធិ៍សាត់តាកែវព្រៃវែងកំពង់ឆ្នាំងបន្ទាយមានជ័យឧត្តរមានជ័យរតនគិរីនិងមណ្ឌលគិរីដោយឡែកសម្រាប់ការអនុវត្តមុខងារតំណាងថ្នាក់ដឹកនាំសមាជិកសមាជិកាព្រឹទ្ធសភាបានអញ្ជើញចុះមូលដ្ឋានរៀងៗខ្លួនតាមមណ្ឌលភូមិភាគនីមួយៗជួបសំណេះសំណាលសួរសុខទុក្ខប្រជាពលរដ្ឋក្រុមប្រឹក្សាឃុំសង្កាត់និងអាជ្ញាធរថ្នាក់ក្រោមជាតិគ្រប់លំដាប់ថ្នាក់ដើម្បីឆ្វេងយល់អំពីការផ្តល់សេវាសាធារណៈការអភិវឌ្ឍមូលដ្ឋានគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពការពិនិត្យហេដ្ឋារចនាសម្ព័ន្ធផ្សេងៗការសម្ពោធសមិទ្ធផលនានាការដោះស្រាយបញ្ហាទុក្ខលំបាកនិងបញ្ហាប្រឈមនានារបស់ប្រជាពលរដ្ឋដើម្បីចុះពិនិត្យការចុះឈ្មោះបោះឆ្នោតនិងដំណើរការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022ព្រមទាំងបានចូលរួមកម្មវិធីផ្សេងៗនៅតាមបណ្ដារាជធានីខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់ចំនួន4041លើកក្នុងភាពជាតំណាងឲ្យក្រុមប្រឹក្សាឃុំសង្កាត់និងប្រជាពលរដ្ឋទូទាំងប្រទេសក្រុមសមាជិកព្រឹទ្ធសភាប្រចាំភូមិភាគទាំង8បានរៀបចំពិធីសំណេះសំណាលជាមួយនឹងក្រុមប្រឹក្សានិងគណៈអភិបាលរាជធានីខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់ភូមិនិងប្រជាពលរដ្ឋទាំង25រាជធានីខេត្តចំនួន80លើកមានអ្នកចូលរួមសរុបចំនួន 11272 នាក់ក្រៅពីនេះសមាជិកសមាជិកាព្រឹទ្ធសភាក៏បានចុះសួរសុខទុក្ខនិងនាំយកអំណោយចែកជូនប្រជាពលរដ្ឋក្រីក្របងប្អូនសហគមន៍ខ្មែរអ៊ីស្លាមស្ត្រីសម្រាលកូនចូលរួមពិធីបុណ្យសពកុមារលួងទឹកសរុបចំនួន1097គ្រួសារផងដែរទន្ទឹមគ្នានោះក្រុមសមាជិកាព្រឹទ្ធសភាបានរួមចំណែកក្នុងការបំពេញមុខងារតំណាងលើការអនុវត្តតួនាទីភារកិច្ចគាំទ្រការពារសិទ្ធិនិងផលប្រយោជន៍របស់សមាជិកាក្រុមប្រឹក្សាឃុំសង្កាត់ព្រមទាំងរួមចំណែកជំរុញអភិវឌ្ឍគោលនយោបាយ Gender សិទ្ធិស្ត្រីកុមារនិងកុមារពិការភាពសតិបញ្ញានិង Autism ដោយបានចុះជួបសំណេះសំណាលនិងចូលរួមជាវាគ្មិនចំនួន7លើកដែលមានសមាជិកភាពចូលរួមសរុបចំនួន1752នាក់នៅខេត្តកំពង់ចាមត្បូងឃ្មុំកំពតកែបកំពង់ឆ្នាំងនិងខេត្តកណ្ដាលក្រុងប្រធានបទស្ដីពីវឌ្ឍនភាពនិងដំណើរឆ្ពោះទៅការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022និងបានរៀបចំវេទិកាស្ដីពីការពង្រឹងសមត្ថភាពដឹកនាំរបស់សមាជិកក្រុមប្រឹក្សាឃុំសង្កាត់ជាស្ត្រីក្នុងការផ្តល់សេវាសាធារណៈជូនប្រជាពលរដ្ឋនៅខេត្តសៀមរាបដែលមានសមាជិកភាពចូលរួមសរុបចំនួន323នាក់ព្រមជាមួយគ្នានេះព្រឹទ្ធសភាបានទទួលបណ្ដឹងតវ៉ារបស់ប្រជាពលរដ្ឋចំនួន62ករណីនិងបានផ្ដល់យោបល់លើពាក្យបណ្ដឹងជូនទៅស្ថាប័នមានសមត្ថកិច្ចឲ្យជួយដោះស្រាយចំនួន44ករណីទន្ទឹមនឹងការចុះទៅកាន់មូលដ្ឋានព្រឹទ្ធសភាក៏បានទទួលដំណើរទស្សនកិច្ចរបស់សាស្ត្រាចារ្យនិងនិស្សិតសិក្ខាកាមនៃវគ្គបណ្ដុះបណ្ដាលនានាដែលបានមកសិក្សាឆ្វេងយល់អំពីព្រឹទ្ធសភាចំនួន11លើកនិងមានអ្នកចូលរួមសរុបចំនួន493នាក់
ៅពីបំពេញមុខងារស្នូលទាំង3របស់ខ្លួនព្រឹទ្ធសភាបានខិតខំបង្កើនទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការល្អជាមួយនឹងអង្គការនីតិបញ្ញត្តិនៃប្រទេសនានាក្នុងតំបន់និងលើពិភពលោកក្នុងឆ្នាំទី5នេះសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភាបានទទួលភារកិច្ចជាប្រមុខរដ្ឋស្ដីទីចំនួន4លើកថ្នាក់ដឹកនាំសមាជិកសមាជិកាព្រឹទ្ធសភាបានទទួលជួបសវនាការជាមួយភ្ញៀវជាតិនិងគណៈប្រតិភូជាន់ខ្ពស់ឯកអគ្គរដ្ឋទូតឯកអគ្គរដ្ឋទូតនៃប្រទេសជាមិត្តនិងតំណាងអង្គការនានាដែលកំពុងបំពេញបេសកកម្មនៅព្រះរាជាណាចក្រកម្ពុជាចំនួន36លើកសូមគោរពសម្ដេចអគ្គមហាសេនា ដោយឡែកក្នុងក្របខ័ណ្ឌពហុភាគីថ្នាក់ដឹកនាំសមាជិកសមាជិកាព្រឹទ្ធសភាបានអញ្ជើញចូលរួមកិច្ចប្រជុំអន្តរជាតិនានាដោយផ្ទាល់និងតាមប្រព័ន្ធនិម្មិតរួមមានមហាសន្និបាតសហភាពអន្តរសភាអាស៊ានលើកទី43ដែលសភាកម្ពុជាធ្វើជាម្ចាស់ផ្ទះមហាសន្និបាតសហភាពអន្តរសភាលើកទី144 IPU នៅប្រទេសឥណ្ឌូនេស៊ីលើកទី145នៅប្រទេសរ៉ូវ៉ាន់ដាកិច្ចប្រជុំនឹងមហាសន្និបាតសភានិយាយភាសាបារាំង APS នៅប្រទេសកាណាដាប្រទេសបារាំងប្រទេសវៀតណាមប្រទេសរ៉ូវ៉ាន់ដាកិច្ចប្រជុំសភាតំបន់អាស៊ី APA វេទិកាសភាអាស៊ីប៉ាស៊ីហ្វិកលើកទី30នៅប្រទេសថៃកិច្ចប្រជុំចំពោះកិច្ចនៃវេទិកាសភាតំបន់អាស៊ីប៉ាស៊ីហ្វិកលើសុខភាពសកលលោកលើកទី6នៅសាធារណរដ្ឋកូរ៉េគណៈប្រតិភូជាន់ខ្ពស់របស់ព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាដឹកនាំដោយសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភាបានអញ្ជើញទៅបំពេញទស្សនកិច្ចផ្លូវការនិងមិត្តភាពនៅសាធារណរដ្ឋកូរ៉េនិងសាធារណរដ្ឋសង្គមនិយមវៀតណាមដើម្បីពង្រឹងពង្រីកទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការនៃអង្គការនីតិបញ្ញត្តិដោយឡែកក្រុមសមាជិកាព្រឹទ្ធសភាក៏បានអញ្ជើញទៅបំពេញទស្សនកិច្ចការងារនៅទីក្រុងដាណាងខេត្តខ្វាងណាមនៃសាធារណរដ្ឋសង្គមនិយមវៀតណាមផងដែរទន្ទឹមនឹងការអញ្ជើញទៅកាន់ប្រទេសជាមិត្តព្រឹទ្ធសភាក៏បានទទួលដំណើរទស្សនកិច្ចរបស់គណៈប្រតិភូនៃបណ្ដាប្រទេសជាមិត្តផងដែរក្នុងនោះមានក្រុមមិត្តភាពព្រឹទ្ធសភាបារាំងកម្ពុជានិងគណៈប្រតិភូគណៈកម្មការស៊ើបអង្កេតអំពើពុករលួយការប្រព្រឹត្តខុសនិងពង្រឹងអភិបាលកិច្ចល្អនៃព្រឹទ្ធសភាព្រះរាជាណាចក្រថៃឡង់ដែលបានមកបំពេញទស្សនកិច្ចផ្លូវការនៅព្រះរាជាណាចក្រកម្ពុជាឆ្នាំ2022នេះអាយដាមកតេនីតិកោសលបណ្ឌិតមុំជឹមហ៊ុយប្រធានគណៈកម្មការអប់រំយុវជនកីឡាធម្មការសាសនាវប្បធម៌វិចិត្រសិល្បៈនិងទេសចរនៃព្រឹទ្ធសភាបានទទួលគ្រឿងអិសរយសOrdre de la Pléiade Graine de Commandeur ពីសភានិយាយភាសាបារាំង APS ក្នុងឆ្នាំទី5នេះផងដែរព្រឹទ្ធសភាបានចុះអនុសារណៈនៃការយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការរវាងអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាកម្ពុជាជាមួយខុទ្ទកាល័យរដ្ឋសភាវៀតណាមនិងចុះអនុសារណៈនៃការយោគយល់គ្នាជាមួយមូលនិធិចែករំលែកសង្គ្រោះជីវិតសកលនៃសាធារណរដ្ឋកូរ៉េស្ដីពីការផ្ដល់ជំនួយមនុស្សធម៌ដល់ព្រឹទ្ធសភាកម្ពុជាព្រមទាំងចុះអនុសារណៈនៃការយោគយល់គ្នាស្ដីពីកម្មវិធីសហប្រតិបត្តិការរវាងអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាកម្ពុជាជាមួយវិទ្យាស្ថានស្រាវជ្រាវ KPI ប្រទេសថៃតាមរយៈទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការល្អជាមួយបណ្ដាប្រទេសជាមិត្តនិងដៃគូអភិវឌ្ឍស្ថាប័នព្រឹទ្ធសភាបានទទួលជំនួយពីរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមនិងអំណោយឧបករណ៍តេស្តរហ័សរោគមេរោគ COVID-19 ចំនួន70,000 តេស្តការជួសជុលអគារក្រហមនិងអគារបណ្ណាល័យព្រឹទ្ធសភាដែលជាជំនួយរបស់រដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនដែលមានថវិកាសរុបចំនួន$151,350ព្រមទាំងជំនួយសម្ភារៈវិទ្យាសាស្ត្រពីអង្គការចែករំលែកសង្គ្រោះជីវិតសកលនៃសាធារណរដ្ឋកូរ៉េ
ក្នុងនាមជាសេនាធិការឲ្យព្រឹទ្ធសភាអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបានចូលរួមយ៉ាងសកម្មបំផុតក្នុងការបង្ការទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 ដោយបានសហការសម្របសម្រួលការចាក់វ៉ាក់សាំងការពារជំងឺ Covid-19 ជូនថ្នាក់ដឹកនាំសមាជិកសមាជិកាព្រឹទ្ធសភានិងមន្ត្រីបុគ្គលិកព្រមទាំងថែរក្សាអនាម័យបរិស្ថានគ្រប់គ្រងសម្រាមសួនច្បារការដាំដើមឈើប្រព័ន្ធទឹកលូថ្នល់ចំណតរថយន្តការងារសន្តិសុខសណ្ដាប់ធ្នាប់ព្រមទាំងជួសជុលលាបថ្នាំនិងកែលម្អហេដ្ឋារចនាសម្ព័ន្ធក្នុងបរិវេណព្រឹទ្ធសភាក្នុងឆ្នាំទី5នេះអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបានបន្តធ្វើការបណ្ដុះបណ្ដាលធនធានមនុស្សក្នុងប្រទេសចំនួន48វគ្គមានមន្ត្រីចូលរួមចំនួន896នាក់បណ្ដុះបណ្ដាលក្រៅប្រទេសចំនួន11វគ្គមានមន្ត្រីចូលរួមចំនួន13នាក់ព្រមទាំងចូលរួមសិក្ខាសាលាក្នុងនិងក្រៅប្រទេសចំនួន21លើកមានមន្ត្រីចូលរួមចំនួន581នាក់ក្រៅពីការបំពេញការងារយ៉ាងសកម្មជូនសមាជិកព្រឹទ្ធសភាថ្នាក់ដឹកនាំអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបានទទួលជួបភ្ញៀវជាតិនិងអន្តរជាតិចំនួន9លើកព្រមទាំងបានអញ្ជើញទៅចូលរួមកិច្ចប្រជុំនិងមហាសន្និបាតសមាគមអគ្គលេខាធិការសភាប្រើភាសាបារាំងនៅព្រះរាជាណាចក្រម៉ារ៉ុកនិងប្រទេសកាណាដាព្រមទាំងចូលរួមកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍សមាគមអគ្គលេខាធិការសភាប្រើភាសាបារាំងនៅប្រទេសសេនេហ្គាល់អ្វីត្បិតតែប្រទេសជាតិបន្តស្ថិតក្នុងការគំរាមកំហែងនៃជំងឺ Covid-19 និងភាពមិនប្រកបប្រជានៃស្ថានភាពភូមិសាស្ត្រនយោបាយពិភពលោកក៏ដោយក៏ឆ្នាំទី5នៃព្រឹទ្ធសភានីតិកាលទី4នេះបានបញ្ចប់ទៅដោយរលូននិងទទួលបានលទ្ធផលជាផ្លែផ្កាព្រមទាំងមានសក្តានុពលគ្រប់គ្រាន់ដើម្បីឈានចូលទៅឆ្នាំទី6ដែលជាឆ្នាំបញ្ចប់នីតិកាលទី4ឈរលើលទ្ធផលជាវិជ្ជមាននៅឆ្នាំទី5នេះព្រឹទ្ធសភានឹងបន្តខិតខំបំពេញមុខងារស្នូលរបស់ខ្លួនប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់រួមចំណែកឲ្យកាន់តែសកម្មថែមទៀតក្នុងការពង្រឹងអភិបាលកិច្ចល្អពង្រឹងនីតិរដ្ឋនិងលទ្ធិប្រជាធិបតេយ្យជំរុញការអនុវត្តគោលនយោបាយវិមជ្ឈការនិងវិសហមជ្ឈការព្រមទាំងពង្រឹងពង្រីកទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការល្អជាមួយនឹងសហភាពនៃប្រទេសនានាក្នុងតំបន់និងលើពិភពលោកតើលោកអ្នកចិត្តរៀបអាពាហ៍ពិពាហ៍មែនទេហើយពិបាករកក្រុមហ៊ុនថតវីដេអូផ្សាយផ្ទាល់ដែលមានគុណភាពមែនទេអស់កង្វល់រ៉ាទីកាជាក្រុមហ៊ុនទទួលស្គាល់លំដាប់អន្តរជាតិលើសេវាកម្មថតផ្សាយផ្ទាល់គ្រប់កម្មវិធីកម្រិត 4K ដំបូងបង្អស់នៅកម្ពុជារ៉ាទីកាប្រើប្រាស់ឧបករណ៍ទំនើបម៉ាកល្បីធានាគុណភាពការផលិតតាមបច្ចេកវិទ្យាទាន់សម័យរ៉ាទីកានឹងជួយធ្វើឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអស្ចារ្យលោកអ្នកនឹងបានឃើញរាល់សកម្មភាពក្នុងពិធីទៅលើកញ្ចក់ទូរទស្សន៍ទំហំធំកម្រិត 4K និងការបញ្ចាំងលើផ្ទាំងក្រណាត់សព្រមទាំង LED ដែលមានរូបភាពច្បាស់ត្រជាក់ភ្នែកសូមអញ្ជើញកក់ពីឥឡូវនេះតាមរយៈលេខទូរស័ព្ទ012 823 848 017 838 889និង016 823 848រ៉ាហ្វិកាទំនុកចិត្តការទទួលខុសត្រូវនិងគុណភាពខ្ពស់
EAC News' audience is growing. Our YouTube channel has over 150,000 verified subscribers. To mark the milestone, we've received the Silver Creator Award from YouTube. It's given to channels with over 100,000 subscribers. YouTube CEO Susan Wojcicki says the award celebrates EAC News' hard work and incredible achievement. She says we've brought a unique voice and style to the world, but have also created valuable connections and built a community along the way. The next milestone we're going for is 1 million subscribers, and we'd really like that Gold Creator Award. So if you're not already a subscriber, head to YouTube and search for EAC News. Subscribers get alerts when the daily roundup is premiering and live events are streaming. Get all the latest breaking news and updates from Cambodia in English. The EAC News channel on YouTube. Cambodia made clear. You're watching EAC News. Thank you for joining us. In the first 5 months of 2023, Cambodia exported nearly 280,000 tons of milled rice and over 2 million tons of unprocessed paddy rice, with a total value of around 737 million, according to a report from the Cambodian Rice Federation. According to the report, Cambodia exported milled rice through 48 companies to 49 destinations, totaling just over 278,000 tons, valued at nearly $192 million. Just over 2 million tons of paddy rice were shipped to Vietnam, worth about $545 million. Cambodia exports a variety of rice types to the international market. The largest share is in fragrant rice at about 83%, followed by white rice at nearly 11%, parboiled rice at 3.71%, and organic rice at just under 2%. 42% of Cambodia's exported rice went to the Chinese market, worth about $77 million, and the European market imported almost 38% of the share, worth about $72 million. Exports to the United States and 4 ASEAN countries combined accounted for 7.86% of the exports. An additional 20 other markets comprised the remaining 10.78%. During a meeting with nearly 20,000 factory and enterprise workers in the Po San Che district yesterday, Prime Minister Hun Sen confirmed that Cambodia exports more than 4 million tons of rice per year. According to the Prime Minister, 73 foreign markets have ordered rice from Cambodia. Prime Minister Hun Sen recalled the rice shortage in 2002 while Cambodia hosted the first ASEAN summit. That year, India donated 20,000 tons of rice to Cambodia. The government then formulated agricultural policies to boost production for domestic supply and for exporting rice to international markets. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. Prime Minister Hun Sen stressed the importance of the continued promotion of and enrollment in technical and vocational programs so that those entering the job market have the knowledge and skills to be competitive. The Prime Minister released an official statement today
in recognition of the National Day of Technical and Vocational Education and Training, or TVET, which is meant to promote Cambodia's skilled labor force. EAC News reporter Anthony Ellis has more. In his official statement, the Prime Minister commended the Ministry of Labour and Vocational Training and other relevant institutions on their efforts to implement policies and in-depth reforms set by the Royal Government towards education, technical and vocational training. He also recognised the importance of the private sector, development partners and NGOs. According to the Prime Minister, the Royal Government has taken important measures to provide equitable access to the training, including providing scholarships to the disadvantaged populations such as school dropouts, women, the poor, the disabled and Indigenous populations. He noted that over the last 5 years, about 300,000 trainees, students and workers have received training and graduated from programs that teach and improve marketable skills, allowing them the opportunity for better jobs and even self-employment, which increases household incomes and boosts the national economy overall. Minister of Labour, It Tam Heng, spoke at the conference celebrating the 6th annual TVET Day, emphasising the government's commitment to developing Cambodia's labour force through technical and vocational training. He noted the government plan to provide technical and vocational training to 1.5 million poor and vulnerable people nationwide, which will attract new investment and allow individuals to work for themselves. He noted that the program plays an important role for meeting Cambodia's economic goals set for the coming years. ដែលយើងសង្ឃឹមថាតាមរយៈគម្រោងនេះធនធានមនុស្សផ្នែកបច្ចេកទេសវិជ្ជាជីវៈហើយក៏ដូចជាវិស័យអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈរបស់ប្រជាជាតិកម្ពុជាយើងនឹងទទួលបានសមិទ្ធផលថ្មីមួយហើយអ្វីដែលជាតម្រូវការកម្លាំងពលកម្មជំនាញសម្រាប់ការអភិវឌ្ឍប្រទេសហើយជាពិសេសជំហានឆ្ពោះទៅឆ្នាំ2030ដើម្បីប្រែក្លាយកម្ពុជាឲ្យទៅជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់ហើយនឹងជាប្រទេសអភិវឌ្ឍនៅឆ្នាំ2050 The Prime Minister requested the cooperation of the relevant stakeholders to support the government's plan to provide technical and vocational training to 1.5 million poor and vulnerable people nationwide. He asked the government TV stations and public and private media to help spread the word about TVET to raise public awareness about the importance of this sector. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. General Hun Manet said that there are three main factors that create conditions for success in both religion and society. He said that peace, freedom, and living conditions all affect the development of the nation as a whole, especially when it comes to practicing religion and everyday living. General Hun Manet spoke yesterday at a ceremony at Wat Pinyat Sampili, a monastery in Phnom Penh's far western side. He stressed that a country at peace creates physical and mental peace within its citizens, and that nonviolence is the foundation of development. He added that freedom contributes to development and social harmony, as it allows people to make decisions about their daily lives in areas such as education, career, religion, social activities, and voting for national leaders. He described the importance of adequate living conditions, reflected in health, quality of life, social well-being, and household income, to creating a rich society that is happy and harmonious. After praising the recent achievements of the pagoda, General Hun Manet brought up the January 7th Liberation Day, which celebrates the end of the Khmer Rouge regime. He credits the occasion with prioritizing the rejuvenation of religion in Cambodia, which had been banned under the Khmer Rouge. He noted that the task was not easy, as the new government had to take care to prevent the return of the Khmer Rouge, while simultaneously rebuilding the country's socio-economic landscape. Currently, Cambodia is home to more than 5,000 Buddhist pagodas and more than 70,000 monks nationwide. The country's policy of religious freedom allows for people of many other religions to fully practice their beliefs, an important basis for peace building. Kristen Winters, EAC News. Adam អស់លោកលោកស្រីទាំងអស់ទីគោរពថ្ងៃនេះយើងកំពុងតែ
ឈ្មោះធ្វើដំណើរឈ្មោះទៅកាន់ការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី7ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023ក្នុងកិច្ចការងារឆ្ពោះទៅកាន់ថ្ងៃបោះឆ្នោតនេះគួរជបក៏បានបំពេញការងារជាបន្តបន្ទាប់ទៅតាមផែនការមេនិងប្រក្តីទិនការងាររបស់ខ្លួនតាក់ទងនឹងការចុះបញ្ជីគណៈបកនយោបាយនិងបញ្ជីពេកជន់ចូលឈ្មោះបោះឆ្នោតយើងបានបញ្ចប់ដោយទទួលបាន18គណៈបកទទួលបានត្រូវឈរឈ្មោះជាបេក្ខជនត្រូវបានចុះបញ្ជីហើយក៏ខាងគយជបក៏បានចាត់ចែងរៀបចំចាត់លំដាប់លេខរៀងសម្រាប់ដាក់លើស្លឹកឆ្នោតហើយបន្ទាប់ពីចាប់រួចហើយនោះកាលនោះក៏គណៈបកនយោបាយបានចូលរួមសង្កេតមើលដែរឥឡូវយើងកំពុងតែដំណើរការនៃការបោះពុម្ពស្លឹកឆ្នោតសូមជម្រាបជូនថាលើកនេះក៏ដូចជាលើកមុនដែររៀងរាល់ការបោះឆ្នោតសកលគួរជបតែងតែអញ្ជើញបណ្ដាភាគីពាក់ព័ន្ធមកចូលរួមដើម្បីពិនិត្យលើដំណើរសង្វាក់នៃការផលិតស្លឹកឆ្នោតអញ្ចឹងទេថ្ងៃនេះយើងក៏មានតំណាងមកពីគណៈបកនយោបាយដែលបានចូលឈ្មោះមកពីអ្នកសង្កេតការជាអង្គការសង្គមស៊ីវិលផ្សេងនិងអ្នកសារព័ត៌មានដែលបានអញ្ជើញមកដែរសូមអញ្ជើញចូលមើលត្រួតពិនិត្យលើការផលិតស្លឹកឆ្នោតតាមសង្វាក់នីមួយៗបាទសូមអរគុណសូមគោរពជាថ្មីម្ដងទៀតចំពោះវត្តមានរបស់ឯកឧត្តមលោកជំទាវលោកស្រីជាអ្នកសារព័ត៌មានជាតំណាងគណៈបញ្ញយោបាយព្រមទាំងអង្គការមិនមែនរដ្ឋាភិបាលពិសេសគឺគ្រប់ភាគីពាក់ព័ន្ធទាំងអស់ដែលមានវត្តមាននៅក្នុងទីនេះមុននឹងចាប់ផ្ដើមជាសន្និសីទសារព័ត៌មានខ្ញុំសូមប្រកាសអំពីតំណាងដែលបានចូលរួមនៅក្នុងឱកាសនេះបាទទី1គឺមានគណៈបកនយោបាយចំនួន9គណៈបកបាទអញ្ជើញមកចូលរួមហើយបើសិនជាទៅអញ្ជើញមកដល់ក្រោយអីគឺថាអាចលើកដៃឡើងដើម្បីបញ្ជាក់ថែមចំនួនទៀតបាទក្នុងនោះគឺមានគណៈបកប្រជាជនកម្ពុជាគណៈបកជនជាតិដើមប្រជាធិបតេយ្យកម្ពុជាគណៈបកខ្មែររួបរวมជាតិគណៈបកអភិវឌ្ឍសេដ្ឋកិច្ចគណៈបកសញ្ជាតិកម្ពុជាគណៈបកខ្មែរអភិរក្សគណៈបកហ្វុនស៊ីមពេចគណៈបកធម្មមាតុបតៃនិងគណៈបកស្ត្រីដើម្បីស្ត្រីបាទសូមបន្ថែមមួយទៀតគឺមានគណៈបកចំនួន10បាទគឺបន្ថែមគណៈបកយុវជនកម្ពុជាបាទមានអញ្ជើញមកក្រោយទៀតទេបាទអញ្ចឹងសូមបញ្ជាក់ថា10ណាបាទហើយខាងអង្គការសមាគមមិនមែនរដ្ឋាភិបាលមានចំនួន9បាទហើយចំណែកតំណាងអង្គភាពសារព័ត៌មានដែលអញ្ជើញមកក្នុងឱកាសនេះគឺមាន12អង្គភាពសរុបទៅមានប្រមាណជាជាង40នាក់ដែលមានវត្តមាននៅក្នុងឱកាសនេះខ្ញុំគាត់ចង់បញ្ជាក់បន្ថែមថាការបោះឆ្នោតគឺប្រព្រឹត្តទៅជាប្រក្រតីបាទឆ្ពោះទៅរកការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023គឺពលរដ្ឋនឹងចេញទៅបោះឆ្នោតចាប់ពីម៉ោង7ព្រឹករហូតទៅដល់ម៉ោង3រសៀលបាទហើយបើនិយាយអំពីការបោះឆ្នោតយើងត្រូវនិយាយអំពីដំណាក់កាលទាំង4នៃការរៀបចំបោះឆ្នោតដែលច្បាប់តម្រូវឲ្យកោជបជាអ្នកទទួលខុសត្រូវបាទទទួលខុសត្រូវក្នុងការចាត់ចែងរៀបចំណាក្នុងនោះដំណាក់កាលទី1យើងបានឆ្លងកាត់ទាំងអស់គ្នាហើយបាទគ្រប់ភាគីពាក់ព័ន្ធគណៈបកនយោបាយនិងអង្គការមិនមែនរដ្ឋាភិបាលបានឆ្លងកាត់ដំណាក់កាលទី1រួចហើយគឺជាដំណាក់កាលនៃការធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតបច្ចុប្បន្នភាពនេះឯងគឺតាមរយៈការពិនិត្យបញ្ជីនិងចុះឈ្មោះបោះឆ្នោតប្រចាំឆ្នាំអញ្ចឹងបញ្ជីបោះឆ្នោតឆ្នាំ2022នឹងត្រូវប្រើសម្រាប់ការបោះឆ្នោតឆ្នាំ2023ខ្ញុំអាចជូនជាតួលេខបានគឺបញ្ជីបោះឆ្នោតសម្រាប់បោះឆ្នោតឆ្នាំ2023នេះមាន9លាន7សែន10655នាក់បាទនេះគឺជាតួលេខនៅក្នុងបញ្ជីបោះឆ្នោតដែលនឹងប្រើប្រាស់សម្រាប់ការបោះឆ្នោតណាហើយបើគិតជាការិយាល័យដោយសារច្បាប់តម្រូវឲ្យមួយការិយាល័យមិនអាចដាក់លើសពី750នាក់ទេបាទអញ្ចឹងបែងចែកទៅកោជបរៀបចំជាការិយាល័យនៅតាមឃុំសង្កាត់ហ្នឹងចំនួន23789ការិយាល័យបាទនេះគឺជាដំណាក់កាលទី1ដែលយើងបានឆ្លងកាត់យើងមានតួលេខត្រឹមត្រូវហើយបាទនៅក្នុងដំណាក់កាលទី2នៃការបោះឆ្នោតគឺយើងហៀបតែនឹងបញ្ចប់នៅក្នុងឱកាសនេះដែរដោយសារអីដោយសារ
ការបច្ឆេទនៃការទទួលចុះបញ្ជីគណៈបកនយោបាយចូលឈ្មោះនិងដាក់បេក្ខជនទទួលបានគណៈបកជាផ្លូវការព្រមទាំងបេក្ខជននឹងមកពី18គណៈបកនយោបាយហើយទទួលបានការចាប់លេខរៀងកាលពីថ្ងៃទី29កន្លងមកកោជបក៏បានយកតួលេខនេះមករៀបចំរចនាទៅជាសញ្ញាឆ្នោត